សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបប្លែកមួយទៀតហើយគឺរបស់ស្រស់ទឹកមាត់ឃើញទេបងប្អូនអំបិលខ្ញុំមកបងប្អូនមើលអូយញាក់សាច់បងប្អូនហើយនឹងធុងទឹកកកយើងសម្រាប់ហូបទឹកពេលដែលហើរខ្លាំងអូយបងប្អូនហើយនេះម្ហូបឆ្ងាញ់មែនអញ្ចឹងយើងក៏ប្រអងយូអេកុំទឿនមិនទៀតបងឃ្លានបើសិនជាបងប្អូនស្រឡាញ់និងពេញចិត្តនាងខ្ញុំពួកនាងខ្ញុំសូមជួយចុច like ហើយនិង subscribe ឲ្យ channel របស់ខ្ញុំមួយផងណាបងប្អូនខ្ញុំសូមអរគុណបងប្អូនទុកជាមុនចាឥឡូវយើងចាប់ផ្ដើមអញ្ចឹងបណ្ដងងបងប្អូនម្នាក់អូយមនុស្សហ่าបងប្អូនមួយអំបិលយើងអូយនេះអូឆ្ងាញ់ណាស់បងប្អូនហើយក្រូចឆ្មាបងប្អូនពេលទុំមកបងប្អូនញាក់សាច់ញាក់ឆ្ងាញ់មែនអូហើយបងប្អូនហើយមិនទេបងប្អូនទៅបងប្អូនបងប្អូនដាក់ពិសេសនេះមួយមើលបងប្អូនក្រូចឆ្មានេះបើយើងឆ្ងាញ់ក៏ឆ្ងាញ់ហើយក៏ហើយបងប្អូននេះបងប្អូនដល់ហើយបាក់មាត់ដល់នេះមនុស្សណាបងប្អូនប៉ាត់សរីបងប្អូនស្វាយនេះស្វាយនេះប៉ាត់ទុំនេះប៉ាត់ឆ្ងាញ់ដែរប៉ាត់ទុំនេះមិនសោតមកខោអត់បងប្អូនខ្ញុំញ៉ាំបញ្ញាមិនទេញ៉ាំចុកបងប្អូនម៉ាត់ហ្នឹងបែកញើសហើយបងប្អូនអើយមើលអំបិលម្ទេសខ្ញុំហ៎អំបិលសុតហ្មងម្ទេសសុតហ្មងសុំទោសបងប្អូនបងប្អូនឃើញក៏ដឹងថាហើខ្លាំងប៉ុណ្ណានេះទឹកតិចមកញ៉ាំទឹកតិចហើយបងប្អូនហើមានតែឆ្ងាញ់បងប្អូនសុំមួយកែវយកពុកកម្លាំងមើលអង្គតដំណើរទៀតអឺ
ចូលបងប្អូនមិនសិនចាំខ្ញុំខ្ញុំតាមក្រោយអានេះគេហៅកទួតព្រៃហប់ខប់ព្រៃខប់ព្រៃអានេះហៅឈរីថៃអានេះហៅឈរីថៃអញកប់ស្រីយាយដាក់ខ្ទិះមកមួយទៀតបងប្អូនខ្ទិះមកបងប្អូនពេចមិនពេចចង់ទៅមឿនឆ្ងាញ់ចង់ទៅមឿនអើយញ៉ាំទឹកសិនហើយបងប្អូនខំទ្រូលរួយណាងូមើលឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ហើយហើយហើយណាមើលអូយកងឃើញដែរមកជួអំពើទាំងដុំបងប្អូនមកជំនាញខ្ញុំជួអំពើហ្នឹងI'm gonna...
mới đá tụt tụt bàn oán Chị điệp lìa bông bông, bye bye.